ក្រៅពីជាកន្លែងផ្សព្វផ្សាយនិងថែរក្សាព្រះពុទ្ធសាសនាវត្តអារាមក៏បានដើរតួនាទីយ៉ាងសំខាន់លើការអប់រំសីលធម៌និងចរិយាធម៌ដល់ប្រជាពលរដ្ឋឲ្យយល់ច្បាស់ពីគុណធម៌មេត្តាធម៌និងសីលធម៌ឲ្យក្លាយជាបុគ្គលដែលមានការយោគយល់អធ្យាស្រ័យគោរពគ្នាទៅវិញទៅមកនៅក្នុងសង្គមនេះគឺជាការលើកឡើងរបស់អាយដាមហ៊ុនម៉ានីឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនៅក្នុងពិធីសម្ពោធសមិទ្ធផលនានាក្នុងវត្តសិរីសោភាហៅវត្តអង្គតមិញក្នុងខណ្ឌសានជ័យនាថ្ងៃទី9ឧសភានេះនៅក្នុងសង្ឃរដ្ឋរបស់ខ្ញុំបានក៏បានលើកឡើងពីតួនាទីរបស់វត្តអារាមដែលជាការចូលរួមចំណែកលើសពីការផ្សព្វផ្សាយនិងថែរក្សាពីព្រះពុទ្ធសាសនាតែក៏ជាកន្លែងជំរុញនៃការអប់រំចរិយាធម៌សីលធម៌ជូនទៅដល់ប្រជាពលរដ្ឋកម្ពុជាជាពិសេសគឺពុទ្ធសាសនិកដើម្បីឲ្យយល់ច្បាស់ពីអ្វីដែលជាគុណធម៌សិលធម៌មេត្តាធម៌ហើយคล้ายទៅជាបុគ្គលប្រជាពលរដ្ឋដែលមានការយោគយល់អធ្យាស្រ័យនិងគោរពគ្នាទៅវិញទៅមកអាយដាមហ៊ុនម៉ាណីបានបន្តថាដោយសារតែគុណតម្លៃទាំងនេះហើយបានជារាជរដ្ឋាភិបាលកម្ពុជាតែងតែបង្កលក្ខណៈល្អប្រសើរនិងយកចិត្តទុកដាក់ទៅលើវិស័យអភិវឌ្ឍព្រះពុទ្ធសាសនាព្រមទាំងចូលរួមនិងជំរុញកសាងហេដ្ឋារចនាសម្ព័ន្ធដែលបម្រើឲ្យព្រះពុទ្ធសាសនាជាបន្តបន្ទាប់ផងដែរជាក់ស្ដែងដូចជាការសម្ពោធសមិទ្ធផលនានានៅក្នុងវត្តអង្គតមិញនាពេលនេះហើយសមិទ្ធផលទាំងនេះក៏កើតចេញពីការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលសប្បុរសជននិងពុទ្ធបរិស័ទជិតឆ្ងាយគូបញ្ជាក់ថាបច្ចុប្បន្ននៅទូទាំងប្រទេសកម្ពុជាមានវត្តអារាមសរុបជាង 5,000 វត្តមានព្រះសង្ឃចំនួន 70,000 អង្គទោះបីជាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋប៉ុន្តែសិទ្ធិសេរីភាពនៃការគោរពជំនឿសាសនាត្រូវបានធានាដោយរដ្ឋធម្មនុញ្ញហើយប្រជាពលរដ្ឋគ្រប់រូបមានសិទ្ធិពេញលេញក្នុងការគោរពប្រតិបត្តិសាសនាផ្សេងៗដោយគ្មានការរើសអើងឡើយនៅក្នុងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រដ្ឋាភិបាលអាណត្តិទី7ក៏បានផ្ដោតសំខាន់ទៅលើមនុស្សផងដែរក្នុងនោះគឺការពង្រឹងភាពជាពលរដ្ឋក្នុងសង្គមដែលមានអរិយធម៌ខ្ពស់ប្រកបដោយសីលធម៌សមធម៌និងបរិយាបន្នព្រមទាំងការទទួលខុសត្រូវខ្ពស់ប្រកបដោយមនសិការស្នេហាជាតិនិងភក្តីភាពចំពោះអត្តសញ្ញាណនៃភាពជាខ្មែរកិច្ចការដ៏សំខាន់នេះអាចសម្រេចទៅបានលុះត្រាតែមានការអប់រំទូន្មានតាមបែបសាសនាជាពិសេសជំរុញការរស់នៅតាមពុទ្ធវត្តនៃព្រះពុទ្ធសាសនាពីខ្ញុំសរដ្ឋា PNN ភ្នំពេញ